មន្ទីរផែនការខេត្តពោធិ៍សាត់បានបើកកិច្ចប្រជុំប្រកាសផ្សព្វផ្សាយលទ្ធផលបឋមផលិតផលក្នុងស្រុក GDP ក្រោមអធិបតីភាពអាយ៉ាដាមខុនសុងទីប្រឹក្សាក្រសួងផែនការនិងជាអគ្គនាយករងវិទ្យាស្ថានជាតិស្ថិតិក្រសួងផែនការនិងលោកស្រីម៉ែនផាលីអភិបាលរងខេត្តតំណាងអាយ៉ាដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2019ដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីប្រធានអនុប្រធានមន្ទីរជំនាញខេត្តលោកស្រីចៅសង្កាត់និងសមាជិកសមាជិកាជាច្រើនរូបទៀតនៅសាលប្រជុំសាលាខេត្តលោកស្រីម៉ែនផាលីអភិបាលរងខេត្តបានថ្លែងថាខេត្តពោធិ៍សាត់ជាខេត្តមួយក្នុងចំណោមរាជធានីខេត្តទាំង25នៃព្រះរាជាណាចក្រកម្ពុជាហើយស្ថិតនៅទិសពាយ័ព្យនៃប្រទេសកម្ពុជាដែលមានចម្ងាយ186គីឡូម៉ែត្រពីទីក្រុងភ្នំពេញតាមបណ្ដោយផ្លូវជាតិលេខ5តភ្ជាប់ខេត្តពោធិ៍សាត់ទៅរាជធានីភ្នំពេញនិងប្រទេសថៃតាមច្រកប៉ោយប៉ែតហើយផ្លូវរថភ្លើងតភ្ជាប់ខេត្តពោធិ៍សាត់ទៅរាជធានីភ្នំពេញមានប្រវែង168គីឡូម៉ែត្រនិងទៅប្រទេសថៃតាមច្រកប៉ោយប៉ែតប្រវែង173គីឡូម៉ែត្រខេត្តពោធិ៍សាត់មានព្រំប្រទល់ខាងកើតជាប់ខេត្តកំពង់ឆ្នាំងខាងត្បូងជាប់ខេត្តកោះកុងនិងខេត្តកំពង់ស្ពឺខាងលិចជាប់ខេត្តបាត់ដំបងនិងខេត្តត្រាតប្រទេសថៃខាងជើងជាប់បឹងទន្លេសាបដែលមានក្រុងចំនួន1ស្រុកចំនួន6សង្កាត់ចំនួន7ឃុំចំនួន42និងភូមិចំនួន511មានគ្រួសារសរុបចំនួន117,258គ្រួសារនិងប្រជាជនសរុបមានចំនួន495,186ក្នុងនោះស្រីមានចំនួន250,786នាក់ដងស៊ីតេប្រជាជនស្មើនឹង39នាក់ក្នុង1គីឡូម៉ែត្រការ៉េលោកស្រីបានថ្លែងទៀតថាពិធីផ្សព្វផ្សាយស្តីពីលទ្ធផលក្នុងស្រុកសរុប GDP ឆ្នាំ2018សម្រាប់ខេត្តពោធិ៍សាត់នាពេលនេះបានបង្ហាញថាខេត្តពោធិ៍សាត់គឺជាខេត្តដែលមានសក្តានុពលលើវិស័យសេដ្ឋកិច្ចវិស័យឧស្សាហកម្មដើម្បីជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកិច្ចក្នុងខេត្តដើម្បីលើកកម្ពស់កម្រិតជីវភាពរបស់ប្រជាជនកាន់តែមានភាពល្អប្រសើរថែមទៀតខេត្តនៅតែមានមហិច្ឆតាអភិវឌ្ឍសេដ្ឋកិច្ចរបស់ខេត្តឲ្យមានការរីកចម្រើនខ្លាំងថែមទៀតដើម្បីលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាជនក្នុងខេត្តសម្ដៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនអាយ៉ាដាមខុនសុងអគ្គនាយករងវិទ្យាស្ថានជាតិស្ថិតិនិងជាទីប្រឹក្សាក្រសួងផែនការបានមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជាសម្រេចបានសមិទ្ធផលធំធំជាច្រើននាពេលកន្លងមកសមិទ្ធផលមួយចំនួនគឺការជំរុញកំណើនសេដ្ឋកិច្ចជាតិខ្ពស់និងការអភិវឌ្ឍប្រកបដោយចីរភាពក្នុងអាណត្តិទី5កន្លងមកនេះកម្ពុជាសម្រេចបានកំណើនសេដ្ឋកិច្ចជាមធ្យម 7% ដែលជាកំណើនដ៏ខ្ពស់ទី6ក្នុងចំណោមប្រទេសមានកំណើនសេដ្ឋកិច្ចខ្ពស់ដោយសាររដ្ឋាភិបាលបានកំណើនសេដ្ឋកិច្ចក្នុងរង្វង់ 7% ជាប់គ្នាជាច្រើនឆ្នាំធនាគារអភិវឌ្ឍន៍ ACADB ក្នុងឆ្នាំ2016កន្លងមកបានវាយតម្លៃថាកម្ពុជានឹងក្លាយជាខ្លាអាស៊ីថ្មីវិស័យសំខាន់ៗជំរុញកំណើនសេដ្ឋកិច្ចកម្ពុជារួមមានវិស័យសំណង់វិស័យវាយតនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់វិស័យទេសចរណ៍និងវិស័យកសិកម្មរាជរដ្ឋាភិបាលកម្ពុជាសម្រេចបានស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចដោយរក្សាអត្រាអតិផរណានៅក្នុងរង្វង់ 3% ស្ថិរភាពអត្រាប្តូរប្រាក់ស្ថិតក្នុងរង្វង់ 4,050 រៀលក្នុង1ដុល្លារវិនិយោគលើប្រព័ន្ធដឹកជញ្ជូនផ្លូវស្ពានប្រព័ន្ធធារាសាស្ត្រសម្រាប់តេទៀងការវិនិយោគបន្ថែមទៀតដើម្បីបង្កើតការងារបន្ថែមជូនប្រជាពលរដ្ឋដល់ឡែកផ្នែកសង្គមគិច្ចរាជរដ្ឋាភិបាលបានផ្តល់អតិភិបខ្ពស់ដល់វិស័យអប់រំសុខាភិបាលសំណាញ់សវត្ថភាពបសសជូនមន្ត្រីរាជការនិងនយោបាយក្នុងវិស័យកាត់ដេរកាត់បន្ថយភាពក្រីក្រជាមធ្យម 1% ក្នុងមួយឆ្នាំអាយ៉ាដាមបានមានប្រសាសន៍ទៀតថា
លទ្ធផលថ្ងៃនេះបង្ហាញថាខេត្តពោធិ៍សាត់មានទំហំសេដ្ឋកិច្ចជាង 2,656,819 លានរៀលគិតជាដុល្លារ656ដុល្លារអាមេរិកដែលទំហំសេដ្ឋកិច្ចស្មើនឹង 2.7% នៃផលិតផលក្នុងស្រុកសរុបរបស់ប្រទេសកម្ពុជាសេដ្ឋកិច្ចមានកំណើន 5% និងចំណូលសម្រាប់ម្នាក់មានជាង 1,314 ដុល្លារអាមេរិកនៅឆ្នាំ 2018 លទ្ធផលខាងលើនេះបានបង្ហាញថាខេត្តពោធិ៍សាត់មានចំណូលសម្រាប់ម្នាក់ទៀបជាងថ្នាក់ជាតិដែលមាន 1,561 ដុល្លារអាមេរិកនៅឆ្នាំ 2018 អាយ៉ាដាមមានប្រសាសន៍បន្តទៀតថាសេដ្ឋកិច្ចខេត្តមានវិស័យ3សំខាន់សំខាន់គឺ1វិស័យកសិកម្មមានសមាមាត្រធៀបនឹងផលិតផលក្នុងស្រុក 65.8% 2វិស័យឧស្សាហកម្មមានសមាមាត្រ 6% និង3វិស័យសេវាកម្មមានសមាមាត្រ 28.2% អាយ៉ាដាមសង្ឃឹមថាអាយ៉ាដាមអភិបាលនៃគណៈអភិបាលខេត្តនិងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់របស់ខេត្តព្រមទាំងវិស័យឯកជននិងប្រើប្រាស់ទិន្នន័យ GDP ក្នុងការជំរុញសកម្មភាពសេដ្ឋកិច្ចខេត្តទាំងមូលឲ្យកាន់តែប្រសើរឡើងថែមទៀត។